សមីការគណនេយ្យណែ accounting equation ចឹង accounting equation សមីការគណនេយ្យវាគឺជាសមីការគោលមួយដែលសំខាន់សម្រាប់អ្នកកាន់បញ្ជីការគណនេយ្យហើយដើម្បីឲ្យអ្នកដែលគាត់កាន់បញ្ជីការគណនេយ្យហ្នឹងដឹងថាខ្លួនឯងធ្វើទៅត្រូវឬក៏ខុសវាដូចជាជិញមួយចឹងណាយើងឃើញគេដាក់ថា asset ស្មើ liability បូកនឹង equity ឬក៏ capital អញ្ចឹងវាស្មើនឹងជីងមួយហ៎បាច់ជំនាញគឺ asset បាច់ជំនាញទៀតគឺ equity and capital សំដៅ liability and equity អញ្ចឹងចង់អាពីរនឹងស្មើគ្នាត្រូវតែបែបណាអូខេអញ្ចឹង asset ស្មើ liability បូក owner equity ណាអញ្ចឹងគឺយើងអាចវិភាគព្រឹត្តិការណ៍អាជីវកម្មដោយប្រើប្រាស់ accounting equation បាទអញ្ចឹងដំណាក់កាលទី1បើសិនយើងនិយាយអំពី principle ដំបូងគឺចាំបាច់សំខាន់ទាំងអស់គ្នាត្រូវយល់អំពីសមីការគណនេយ្យហ្នឹងឯងណាបាទហេអញ្ចឹងចាំខ្ញុំបញ្យល់ចប់ខ្ញុំនឹងទៅធ្វើ Excel ជូនយើងធ្វើឧទាហរណ៍ទាំងអស់គ្នាថាវិភាគបែបណាឲ្យចូលទៅក្នុង class មួយនៅក្នុងសមីការគណនេយ្យមួយនេះឥឡូវសម័យណាបើសិនខ្ញុំចង់ដឹងថាតើក្នុងអាជីវកម្មហ្នឹងបំណុលរបស់ខ្ញុំមានសរុបប្រមាណខ្ញុំអាចទាញសមីការហ្នឹងបានទេទាញបានអត់ចង់បានបំណុលយក asset ដក equity បើចង់ដឹង equity យក asset ដកបំណុលវិញណាបាទអញ្ចឹងនៅពេលដែលយើងយក asset ដកបំណុលចេញរបស់ដែលនៅសល់វាគឺជាកម្មសិទ្ធិរបស់យើងទៅអត់ហើយដល់ឧទាហរណ៍ទាំងអស់គ្នាមានលុយ10000ដុល្លារតែគេទិញផ្ទះមួយតម្លៃ30000ជាងអត់នៅខ្ចីគេគេច្រើនគាត់មានទុនវិនិយោគទុនចូលរួមមែនអត់ចាទុនចូលរួមមកយើង10000ដុល្លារហើយយើងខ្ចីគេពី20000ចាបើយើងយកឡានយកផ្ទះទៅលក់លក់បាន30000ដុល្លារអញ្ចឹង30000សល់បំណុលគេអស់20000សល់ប៉ុន្មានវិញសល់ប៉ុន្មានវិញចង់សល់10000ហ្នឹងណាសល់10000យើងវិញណាអញ្ចឹង10000នេះយើងហៅថាជា net asset បើយើងនិយាយពីរបស់ក្រុមហ៊ុនគឺរបស់ហ្នឹងគឺជាទ្រព្យសម្បត្តិពិតរបស់ក្រុមហ៊ុនដែលមានអត់ជាពាក់អ្នកណាមកវាទេណាបែបណាដូចផ្ទះនេះបើយើងលក់ទៅបានលុយ30000មកវិញសល់គេអស់20000 10000នោះគឺជាទ្រព្យសុទ្ធរបស់យើងសល់10000គឺជាទ្រព្យសុទ្ធរបស់យើងផ្ទាល់បន្ទាប់ពីកាត់ទបំណុលអស់ទៅអញ្ចឹងយើងហៅថា net asset មូលនិធិផ្ទាល់សុទ្ធឡើងហៅមូលនិធិផ្ទាល់សុទ្ធឬក៏មូលធនផ្ទាល់សុទ្ធជាលុយដើមទុនសុទ្ធសាធណាមិនកាត់ចេញពីការខ្ចីបុលទេចឹងកន្លែងនេះមុននឹងបន្តទៅខ្ញុំបញ្យល់កន្លែងនេះមួយនៅក្នុងកណនីទាំង5គេបានបែងចែកចេញជាពីរប្រភេទធំធំទី1គេហៅវាថាជា permanent account permanent account ទី2គឺ temporary account permanent account អីគេកណនីអីគេកណនីអចិន្ត្រៃយ៍ហ៎បងអញ្ចឹងកណនីអចិន្ត្រៃយ៍កណនីបណ្ដោះអាមិនទៅពាក្យថាបណ្ដោះអាសន្នមានន័យថាយើងប្រើនៅមួយពេលមួយពេលទេប្រើឧទាហរណ៍វាចឹងខ្ញុំឧទាហរណ៍ថាទាំងអស់គ្នាមានដបទឹកជ័រមួយតែទាំងអស់គ្នាអត់ចង់ញ៉ាំវាតែ នៅពេលដែលទៅដល់កន្លែងហ្នឹងមានទឹកទៅកន្លែងហ្នឹងអត់មានដបទៀតអញ្ចឹងត្រូវដាក់ហ្នឹងសិនណាដាក់សិនហើយកូតាគឺយកវាមកដល់កន្លែងមួយនឹងផ្ទេរវាចេញចូលដបដៃរបស់យើងវិញមែនទេហ្នឹងគឺហៅថាបណ្ដោះអាសន្នណានៅក្នុង account ដូចគ្នាដែរវាមាន temporary account មួយគឺគណនីបណ្ដោះអាសន្ននេះសម្រាប់ឲ្យ store ទិន្នន័យក្នុងមួយរយៈពេលខ្លីឯងដល់ពេលវេលាវានឹងផ្ទេរចូលទៅក្នុង permanent account វានឹងបិទចូលទៅក្នុង permanent account អញ្ចឹងអីខ្លះទៅជា permanent account? Permanent account របស់យើងមាន3បាទមាន asset ទាំងអស់សុទ្ធតែជា permanent account មាន liability ទាំងអស់បាទមានអីគេទៀតមាន equity equity របស់យើងអាចមាន capital មាន retain earning មាន profit loss បាទមាន investment ផ្សេងផ្សេងទៀតបាទមាន share អញ្ចឹងទៅ share premium ស្អីទៅ share premium គឺតម្លៃបាក់ភាគហ៊ុនតម្លៃច្រើនទៅបាក់ភាគហ៊ុនបើសិនជាយើងជាក្រុមហ៊ុនបោះបាក់ភាគហ៊ុននេះចុះកណនីបណ្ដោះអាសន្នមានអីខ្លះកណនីបណ្ដោះអាសន្នមានតែពីរទេគឺ revenue ហើយនឹង expense ណាអញ្ចឹងយើងមើលតើពពួកកណនីបណ្ដោះអាសន្នវានឹងបិទផ្ទេរទៅកណនី permanent មួយណាពពួក revenue ហើយ expense ក្នុងមួយរយៈពេលម្ដងវានឹងផ្ទេរលទ្ធផលហ្នឹងចូលមកក្នុង profit ឬក៏ loss ហើយនៅរៀងរាល់បិទបញ្ជីចុងឆ្នាំនេះយើងគិតចិត្តចិត្តផុតដែររៀងរាល់បញ្ជីចុងឆ្នាំយើងវានឹង move ពីចំណេញយើងខាត result ហ្នឹងទៅជា retain earning balance ណានិយាយទៅ retain earning យើងហៅថាជាពពួកកណនីប្រាក់ចំណេញរក្សាទុកស្អីទៅចំណេញរក្សាទុកទៀតដែរស្អីទៅចំណេញរក្សាទុកហើយចំណូលចំណាយសុទ្ធតែជារបស់ម្ចាស់អាជីវកម្មត្រូវអត់គឺជារបស់ owner មែនទេគាត់ដាក់លុយគាត់ចង់បានចំណេញចង់ឲ្យគាត់យកទៅបិទឆ្នាំគាត់យកទៅដាក់ទុកកប៉ាល់គាត់ទៅយកលុយទៅបាទទេចឹងមិនបានចាំបាច់ដល់ទៅវាយើងដាក់ចូលក្នុង retain earning ទេគោលដៅដែលគេដាក់ចូល retain earning អាចគោលដៅធំបំផុតគឺគេទុកចង់ដើម្បីពង្រីកអាជីវកម្មបន្តទៅទៀតហើយដល់នេះសម័យនោះដល់តែឧទាហរណ៍ថាខ្ញុំមានលុយ20ដុល្លារខ្ញុំរកស៊ីលក់លេតាមទុន20ដុល្លារហ្នឹងទៅទិញលេបាន2កំប៉ុងកំប៉ុង10ដុល្លារហើយដល់ពេលខ្ញុំយកមកលក់ឲ្យដល់នេះលក់បាន20ដុល្លារកំប៉ុងអញ្ចឹង2កំប៉ុងខ្ញុំចំណេញបានហើយចំណេញបាន20ដុល្លារមែនទេអញ្ចឹងតាមទុនខ្ញុំដាក់20ដុល្លារឥឡូវខ្ញុំចំណេញ20ដុល្លារទៀតឡើង40ហើយចុះបើសិនជាខ្ញុំដក20ដុល្លារយកទៅចាយគេបានអស់ទៅយកទៅធ្វើអីផ្សេងបានអស់ទៅតើអាជីវកម្មនេះអាចពង្រីកទៅមុខរួចទេនៅតែដើមទុន20ដុល្លាររហូតទិញបានតែ2កំប៉ុងទិញចំណេញ20ដុល្លារដល់លុយយកទៅបានអញ្ចឹងអាជីវកម្មគេអត់ធ្វើអញ្ចឹងទេម្ចាស់អាជីវកម្ម perspective របស់គាត់ដាក់លុយប៉ុណ្ណឹងបើចំណេញគាត់ទុកលុយហ្នឹងប្រើទៅទៀតមានន័យថាទុកផលចំណេញហ្នឹងឲ្យអាជីវកម្មប្រើតែអាជីវកម្មកុំភ្លេចណាជំពាក់ប្រាក់ចំណេញខ្ញុំហ្នឹងណាដូចគាត់ឡើងប្រតិកម្មតែមិនបាច់ដាក់តាមទុនថែមអញ្ចឹងពីមួយឆ្នាំទៅមួយឆ្នាំគាត់ចំណេញក៏ដោយគាត់ខាតក៏ដោយគាត់ដាក់ចូលក្នុងកណនីចំណេញមួយនេះណាស្ថិតនៅក្រោមអីគេ equity ហើយនិយាយទៅក្រុមហ៊ុនវិនិយោគជារួមគាត់នៅពេលដែលដល់ពេលវេលាមួយគាត់ឆ្អែតមានន័យថា asset របស់គាត់ច្រើនហើយណាគាត់មិនបាច់ត្រូវការទៀតទេអញ្ចឹងគាត់ចាប់ដើមចែកភាគរីបានគេហៅថាកាត់ retain earning ខ្លះឬកាត់ចំណេញខ្លះមកចំណាយចូលក្នុង retain earning មកចំណាយទៀតយកទៅចែកគ្នាចែកភាគហ៊ុនយើងឃើញ ACLEDA អត់ទេ? អេស៊ីណារៀងរាល់ឆ្នាំគេចែកទីលានគេហៅចែកផលចំណេញមែនទេ?អញ្ចឹងនៅក្នុង ACLEDA គេមាន policy របស់គេតើចំណេញ100%យកប្រមាណភាគរយនៃ100%គឺទៅចែកគ្នាហើយសល់ប្រមាណទៀតដែលគេទុកក្នុងផែនការដើម្បីពង្រីកអាជីវកម្មបន្តប៉ុណ្ណាអញ្ចឹងក៏តែតែគិតអាហ្នឹងគេថាអាជីវកម្មមានផែនការឆ្នាំបន្ទាប់ត្រូវពង្រីកប្រតិបត្តិការត្រូវពង្រីកសាខាថែមអញ្ចឹងចំណេញ100%ក៏ដក70%នៃផលចំណេញទុកសិនអត់តចែកទៅណានេះណាទុកជាទ្រព្យសម្បត្តិរបស់ owner តែនៅក្នុង retained earnings សិន30%ទៀតយកទៅចែកគ្នាទៅដកជាសាច់ប្រាក់យកទៅចែកឲ្យ shareholder ចែកឲ្យអ្នកកាន់ភាគហ៊ុនទាំងអស់តាមចំណាយរៀងៗខ្លួនទៅបានប្រមាណចឹងជាទូទៅគេអាចចែក100%ទេទោះត្រាតែអាជីវកម្មហ្នឹងអស់អីវិនិយោគតែម្ដងអស់អីវិនិយោគហ្មងលុយសល់ច្រើនពេកទុកទៅអីចឹងចែកឲ្យម្ចាស់ទេគាត់យកទៅធ្វើអីផ្សេងទៅធ្វើអាជីវកម្មទៅស្មានដែរតើណាអញ្ចឹងពពួក temporary account យើងនឹងបិទនៅក្នុងមួយកាលបរិច្ឆេទម្ដងហើយមួយកាលបរិច្ឆេទម្ដងនៅពេលនេះគឺស្មើទៅនឹង12ខែឬក៏មួយឆ្នាំអញ្ចឹងការបិទពពួក temporary account នេះគឺបិទរៀងរាល់មួយឆ្នាំមួយឆ្នាំម្ដងណោះមួយឆ្នាំម្ដងតោះបានទេទៅដល់មេរៀនទី3យើងនឹងចែកគ្នាខ្លះទៀតអញ្ចឹងពពួក temporary account នេះដែលខ្ញុំចង់លើកពួកអានឹងឡើងគឺពពួក permanent account អាចអត់ងាយសូន្យទេមកយើងនិយាយពីលុយក្រុមតែតែមានលុយប្រើខ្ញុំនិយាយឡើងនេះឡើងអាចជាអាចតែពេលខ្លះអត់លុយប្រើសូន្យទេអញ្ចឹងយើងនិយាយបានន័យថាពពួក permanent account គឺជាគណនីអចិន្ត្រៃយ៍មានន័យថាវានៅរហូតអត់មានអ្នកណាបិទវាអត់មានអ្នកណាផ្ទេវាទៅណាទេបាទណាលុយខ្ញុំមានថ្ងៃនេះប្រហែលខ្ញុំចាយថ្ងៃនេះប្រហែលស្អែកខ្ញុំត្រូវសល់លុយចាយទៀតទេសល់ហើយអញ្ចឹងពពួក permanent account វាតែងមានដើមគ្រាចុងចុងគ្រាដើមគ្រាចុងគ្រាវាយើងហៅលេខថា opening balance និង closing balance ស្អីទៅដើមគ្រាឥឡូវដល់នេះសម័យមើលថ្ងៃនេះថ្ងៃណាថ្ងៃ30ហើយបាទព្រឹកមិញមុនខ្ញុំចេញមកធ្វើការឬមុនខ្ញុំចេញសិក្សាខ្ញុំនៅសល់លុយក្នុងប៉ៅ50000ឃើញទេអានេះជាលុយដើមគ្រារបស់ខ្ញុំសម្រាប់ថ្ងៃ30ហើយព្រោះតើបើថ្ងៃឡើងសល់លុយប៉ុណ្ណឹងតាំងពីម្សិលមកហើយតែណាត្រូវទេដល់នេះអញ្ចឹងអានេះយើងហៅថាលុយតាមគ្រាបើសិនយើងគិតសម្រាប់ថ្ងៃ31ព្រលឹមឡើងមានប៉ុណ្ណឹងណាតែខ្ញុំចេញតាមផ្លូវទៅខ្ញុំទៅញ៉ាំបាយថ្ងៃត្រង់អស់10000ខ្ញុំទៅញ៉ាំអឺទឹកដូងអស់5000អញ្ចឹងក្នុងថ្ងៃនេះខ្ញុំចាយអស់ណាអស់ណាបីប្រាំយើងមាន50000ណាដើមគ្រាហើយខ្ញុំយកទៅញ៉ាំបាយអស់10000មែនណាយកទៅញ៉ាំដូងអស់5000តែសុកសុកដើររកបានលុយ10000មកវិញរើសបាន10000មកវិញអញ្ចឹងលុយយើងសល់ប៉ុន្មាន40000 45000ប្រតិបត្តិការថ្ងៃ30ថ្ងៃ30ត្រូវទេ? ហើយអានេះជាអីគេចុងគ្រាថ្ងៃទី30 30ខ្ញុំចូលទេហើយឈប់ចាយឲ្យដល់បានហ្នឹងហើយឈប់ចាយបានហ្នឹងតែអញ្ចឹងរាប់លុយបើចុងគ្រាសល់ប៉ុណ្ណាអញ្ចឹងអាលុយសល់ប៉ុណ្ណាតែយកទុកចាយស្អែកទៀតដែរយកទុកចាយស្អែកទៀតអញ្ចឹងវាចូលបន្តទៅរហូតវាមាន closing វាមាន ending វាមាន closing វាមាន opening វាមាន closing អញ្ចឹងអ្វីដែលកើតឡើងក្នុងចន្លោះនេះយើងហៅថាជាព្រឹត្តិការណ៍ដែលវាកើតឡើងវាអាចនៅក្នុងអាជីវកម្មមិនមែនមានតែ1 2 3ប៉ុណ្ណឹងទេវាមានច្រើនលើសនេះណាបើសិនជាយើងនិយាយមួយឆ្នាំមកគឺថាយើងបិទបញ្ជីមួយឆ្នាំម្ដងតាមគ្រារបស់យើងនេះគឺអ្វីដែលបានបញ្ចប់កាលពីឆ្នាំមុនមែនទេបូកជាមួយនឹងលទ្ធផលនៃសកម្មភាពនៅក្នុងឆ្នាំថ្មីយើងបានចុងគ្រាសម្រាប់ឆ្នាំថ្មីនេះ2024យើងជិតដាច់ហើយនៅស្អែកថ្ងៃទៀតពើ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 ចប់អញ្ចឹងចប់ថ្ងៃ31ព្រឹកគឺយើងបានចុងគ្រា result មួយអញ្ចឹងចង់បានលទ្ធផលចុងគ្រាយើងត្រូវការយកដើមគ្រាបូកនឹងបូកឬក៏ដកចូលឬក៏ចេញនៅក្នុងគ្រាឃើញទេតែគិតយ៉ាងណាពីមុនកំណល់ចុងឆ្នាំមុនយើងមានកំណល់10000ដុល្លារចុងឆ្នាំនេះមើលតារាងទៅសល់កំណល់តែ20000ដុល្លារ20000ដុល្លារសល់កំណល់20000ខ្ចីថែមខ្ចីថែមចោលខ្ចីសូមងារខ្លះដែរតែចោលខ្ចីចុងក្រោយនេះចោលខ្ចី30000សល់20000ណាចិត្តដូចគ្នាមិនថាតែ asset ទេ liability បំណុលក៏មានដើមគ្រាក៏មានចុងគ្រា equity ក៏រឹតតែមានចុងគ្រានិងដើមគ្រាដែរអញ្ចឹងយើងមានរូបមន្តមួយដើម្បីទៅរក closing equity ឬក៏ closing capital asset ក៏ដូចគ្នាដែរតែគ្រាន់តែ asset ហ្នឹងវាអត់មានអីពិបាកព្រោះវាមានតែមួយវាមានតែ asset ធំតែមួយហើយវាមានកូនកូនតូចតូចរបស់វាទេតែពពួក equity អត់ទេវាមានព្រឹត្តិការណ៍ផ្សេងផ្សេងគ្នា equity កើនឡើងដោយសារតែទី1អាចម្ចាស់គាត់ដាក់ដើមទុនថែម equity កើនដែរកើនណាគាត់ដាក់ទុនថែមកើនណាចុះបើលក់ទៅបានចំណេញ equity កើនណាកើនបើលក់ទៅខាត equity កើនទៅហើយអូអញ្ចឹងវាដូចនេះអានេះដែលយើងនិយាយនេះចានេះចឹង factor ទាំងឡាយណាដែលធ្វើ equity ប្រែប្រួលគឺនៅក្នុងនេះចំណូលចំណាយស្មើនឹងផលចំណេញ profit ណាអញ្ចឹងយើងមាន opening capital បូកជាមួយនឹងការដាក់ដើមទុនថែមក្នុងឆ្នាំនេះត្រូវរកទៅក្នុងឆ្នាំណាបូកជាមួយនឹងផលចំណេញក្នុងឆ្នាំឬក៏ខាតក្នុងឆ្នាំដកជាមួយនឹងអ្វីដែលម្ចាស់គាត់ដកទុនយកទៅប្រើប្រាស់ផ្ទាល់ខ្លួន owner drawing ណា owner drawing លក្ខខណ្ឌរបស់វាវាអត់ដូចទៅនឹងការដកឬក៏បន្ថយដើមទុននេះអានេះមានន័យថាគាត់ដកបណ្ដោះអាសន្នដកបណ្ដោះអាសន្ននៅក្នុងទុនតែបើកាវាជាចំណាយធម្មតាណាតែពពួក drawing នេះបើសិនជាអ្នកមានធ្វើការជាមួយនឹងក្រុមហ៊ុន international អត់មាននេះឬក៏ក្រុមហ៊ុនជាពពួក public limited អត់ដែលមានពពួកដែលមាន shareholder កម្រកើតមានព្រោះតដកមានន័យថា shareholder ផ្សេងទៀតក៏អាចដកបានបើសិនជាក្រុមហ៊ុនម្ចាស់តែមួយអាចជាអត់ពិបាកដកមិនក៏បានដែរគាត់ចាយទៅ small